ហើយនឹងរឿងគ្រួសារជីវិតរបស់ខ្ញុំមិនដែលបានសុខម្ដងណានោះឡើយហើយបទចម្រៀងនេះខ្ញុំសូមផ្ញើជូនទៅអ្នកទាំងអស់គ្នាតែមានជីវិតពិតដូចជាខ្ញុំផងដែរ This is Cam ជីវិតខ្ញុំអើយមិនដេចឡើយជួបតែទុកថ្ងៃណាទៅអាចជាផងឆាជីវិតពួកយើងគ្រប់គ្នាមានអ្នកណាដែលចង់វេទនាមានតែគេចង់ទូធាមានអ្នកណាមកចង់ក្រមានអ្នកណាមកចង់លំបាកមានអ្នកណាមកចង់តោកយ៉ាមានអ្នកខ្លះសួរខ្ញុំថាដើម្បីរស់តែធ្វើយ៉ាងណាខ្ញុំក៏តបទៅវិញថាតើតែយើងខិតខំប្រឹងយើងសម្លឹងមើលទៅមុខយើងត្រូវតែមិនត្រូវឈប់មិនចោលចាញ់យើងមិនរលាត្រូវពុះពីរាល់បញ្ហាហើយប្រឆាំងនឹងព្រេងនេះស្នាត្រូវតបនឹងព្រមនេះខិតតែការប្រជែងធ្វើមិនបានមិនស្មារតីខ្ញុំបែបនេះគិតទៅរហូតដល់ភ្នែកខ្ញុំសង្វេគអាននៅខ្លួនឯងខ្ញុំមានម៉ែខ្ញុំមានពុកតាំងពីសពនៃនៅទីណាចេញពីផ្ទះទៅធ្វើការខំប្រប្រាប់គ្រប់គ្រួសារតែទស្សនាយើងអាចកែប្រែតែទស្សនាយើងអាចផុតទុកខ្ញុំសម្លឹងមើលទៅគេស្លៀកពាក់ឡើងហឺហាជិះម៉ូតូមានសាឡាននិងវីឡាចំណែកខ្ញុំមានអីទេមានខាងអាពី3កំភ្លេក្រោកពីយប់ទៅសាលាខំតែចាក់ជីទៅសិក្សាខ្ញុំក៏ស្រែកគ្រូទេវតាតែថ្ងៃណាទៅអាចជាផងជីវិតខ្ញុំអើយមិនដេចឡើយជួបតែទុកថ្ងៃណាទៅអាចជាផងតែជាអ្វីជាយ៉ាងណាខ្ញុំអរគុណដល់អ្នកម្ដាយខ្ញុំអរគុណដល់លោកឪពុកដែលបង្កើតរូបខ្ញុំមកឲ្យរស់ឃើញលោកាថ្មីត្បិតខ្ញុំពេលនេះមានអ្វីដែលអស្ចារ្យថ្មីត្បិតខ្ញុំពេលនេះមានអ្វីដែលហឺហាតែរឿងតែសោកស្ដាយខ្ញុំមិនបានសិក្សារៀនសូត្រឲ្យខ្ពង់ខ្ពស់ព្រោះតែរូបខ្ញុំក្រទ្រាំធ្វើនឹងសាក់យួនទៅបង្ខំឲ្យខ្ញុំឈប់ទៅបង្ខំឲ្យខ្ញុំឃ្លាតចាកឆ្ងាយពីគ្រួសារទាំងកាយាពីផ្ទះអោខេត្តពោធិ៍សាត់ខ្ញុំតែនឹកអ្នកណាបើសិនមានឱកាសខ្ញុំនឹងវិលត្រឡប់ខ្ញុំនឹងនៅឲ្យជាប់ខ្ញុំមិនទៅណាទៀតឡើយហេតុបន្ទាយមានជ័យរូបអ្នកនឹងហើយដល់រាល់អ្វីដែលខ្ញុំមានសពថ្ងៃរាល់អនុស្សាវរីយ៍មាននៅគ្រប់ទិសទីដកជាប់ក្នុងអារម្មណ៍មានថ្ងៃអាចបំភ្លេចស្រណោះជាតផាន់មិនរលឹងស្រេកយកហថាមកកាន់បិចរំលេចនៃបទចម្រៀងជីវិតខ្ញុំអើយមិនដេចឡើយជួបតែទុកថ្ងៃណាទៅអាចជាផងឯចំពោះរឿងស្នេហាមានតែការឈឺចាប់មានតែការឈឺសាមិនចេះចប់មិនចេះហើយជីវិតខ្ញុំអើយថ្ងៃណាទៅបានសុខចាប់តែមានស្នេហាសង្ខារទៅរលត់ត្រជាមិនចេះចាំគូក្បាលមិនចេះរៀងទីបំផុតគ្រាចុងក្រោយខ្ញុំក៏បានជួបនាងជានារីដ៏សែនល្អតែរឿងនេះស្មានមិនដល់មានតែភាពស្មោះសរក៏ប្រែជាគ្មានន័យនាងប្រាពាសុំទោសបែកបងទាំងអាឡ័យអូនមិនអាចជ្រើសបងចោលម៉ាក់ហើយនឹងបាអូនត្រូវតែជាប់ពាក្យនឹងអាទិត្យសង្សារខែក្រោយហើយរៀបរា30មិថុនា2017ជាថ្ងៃដែលបងត្រូវបាញ់ពីឈរវីពួកយើងទាំងពីរលេចពាក់ព័ន្ធគ្នាទៀតហើយបងត្រូវតែកាត់ចិត្តព្រោះប្តីសំត្រានត្រើយមួយជីវិតខ្ញុំនេះរកមិនឃើញក៏ត្រើយពាក្យមួយឃ្លាគ្រាចុងក្រោយអបម្ចាស់ចិត្តអើយឲ្យរូបមិនសុំទោសជីវិតខ្ញុំអើយមិនដេចឡើយជួបតែទុកថ្ងៃណាទៅអាចជាផងជីវិតខ្ញុំអើយមិនដេចឡើយជួប